មកស្ដាប់ចម្លើយជឿនសង្ស័យដែលប៉ូលីសបានចាប់ជាអ្នកបើកទូកឲ្យតារាស្រីតៃម៉ូនីដាដោយបានរៀបរាប់បែបនេះនៅល្ងាចថ្ងៃទី26ខែកុម្ភៈឆ្នាំ2022គេហទំព័រសារព័ត៌មានថៃបានរាយការណ៍ថានាយកដ្ឋានប៉ូលីសមុងណាន់ថាបូរីបានចេញលិការចាប់ខ្លួនអ្នកទទួលខុសត្រូវលើទូកឋានុផាត់លដ្ឋាវិវិតហៅប៉ក្នុងការស្លាប់របស់តារាសម្ដែងតាញ់ម៉ូនីដាដែលបានធ្លាក់ចូលទៅក្នុងទន្លេនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ដោយបានដាក់ការសង្ស័យទៅលើបារោះជាអ្នកទទួលខុសត្រូវរូបនោះបើតាមសារព័ត៌មានថៃរដ្ឋបានឲ្យដឹងថាលោកប៉ត្រូវបានចាប់ខ្លួនក្នុងបញ្ហាចំនួន3គឺទី1អញ្ញាបានប្រើប្រាស់ទូកផុតកំណត់ការបើកទូកហួសព្រំដែនដែលបានបញ្ជាក់ក្នុងលិខិតអនុញ្ញាតបើកហួសចម្ងាយពីដែនកំណត់និងអកប្បកិរិយាធ្វើប្រហែសបណ្ដាលឲ្យស្លាប់មនុស្សម្នាក់មិនត្រឹមតែលោកប៉ប៉ុណ្ណោះទេចំណែកបរិសម្នាក់ទៀតដែលត្រូវបានចាប់ខ្លួនគឺលោកផៃបួនត្រីកាន់ឆាណានាន់ហៅរ៉ូបឺតរ៉ូបឺតត្រូវគេកំណត់ដែលមានបទល្មើសដូចគ្នារ៉ូបឺតត្រូវបានគេស្គាល់ថាជាអ្នកបើកទូកនៅកន្លែងកើតហេតុដែលបណ្ដាលឲ្យតៃម៉ូធ្លាក់ចូលក្នុងទឹកក្នុងពេលធ្វើបទបង្ហាញដល់ប៉ូលីសលោកប៉បានចែករំលែករឿងនៅពេលដរន្ធត់មួយថាពេលតៃម៉ូធ្លាក់ចូលក្នុងទឹកខ្ញុំមិនបានឮអ្វីទេព្រោះនាងនៅខាងមុខពួកយើងទាំងអស់គ្នាកំពុងតែចាក់ភ្លេងកំសាន្តនៅលើទូកសំឡេងរលកបោកខ្លាំងៗដែលពិបាកស្ដាប់ឮសំឡេងនេះនេះជុំវិញនោះម្យ៉ាងទៀតទូកធ្វើដំណើរក្នុងល្បឿនយឺតដោយនៅទីនោះក៏មានទូកសង្គ្រោះដែរប៉ុន្តែយើងមិនបានឃើញអ្នកណាម្នាក់ពាក់អាវពោងនោះឡើយសូមបញ្ជាក់ថានៅថ្ងៃទី26ខែកុម្ភៈរដ្ឋបាលដែនសមុទ្រថៃបានចេញសេចក្តីសម្រេចកាត់ទោសលោកប៉និងរ៉ូបឺតផងដែរបើយើងតាមសារព័ត៌មានថៃរដ្ឋបានឲ្យដឹងថាអញ្ញាបានប្រើប្រាស់ទូកដែលនាងតៃម៉ូនិងក្រុមមិត្តភក្តិជួលជិះលេងតាមដងទន្លេចៅប្រយ៉ាបានផុតកំណត់ចាប់តាំងពីថ្ងៃទី27ខែមករាឆ្នាំ2022ហើយរយៈពេលធានារ៉ាប់រងក៏ផុតកំណត់នៅថ្ងៃទី28ខែមករាឆ្នាំ2022នៃទូកមិនមានបានបើកបរទាល់តែសោះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា